ចាសួស្តីមកអស់គ្នាថ្ងៃនេះណែនាំពីកសែងឈុតសលៃកសែងឈុតសលៃនេះអានេះអើយសាច់វាសាច់ជាសាច់កម្មញ៉ៃសលៃតុនណានេះសាច់កម្មញ៉ៃសលៃតុនហ្មងហើយឡាយគេមកឡើងស្អាតឡើងខ្ជូតអានេះខ្នាត8ទឹកហើយធានាឲ្យពួកអាកសែងនេះជក់ទឹកហើយអត់មានចាញ់កតិចចាញ់ព្រួយមកឯណាអត់ចាញ់ទេហើយតុនស្រួលប្រើមួយកូនក្មេងប្រើមួយសាច់យើងអ្នកចូលចិត្តតុនតុនណាគឺត្រូវហ្មងសាច់កម្មញ៉ៃរោមសលៃហ្មងនេះហើយសាច់វាឡើងក្រាស់ឡើងស្អាតនេះនេះអានេះខ្នាតអើយអើយទូចខ្នាត8ទឹកខ្នាត8ទឹក អឺហើយវាមានឈុតវាមានខ្នាតអាទូចនឹងមួយហើយនឹងមានខ្នាតអាធំមួយអាធំនេះយើងអាចចងពងបានណាតតឹងវា7ទឹកហើយនឹងបដោយវា1ម៉ែត្រ4នេះអានេះមកគេមាន DSM GAD អីមកឡើងស្អាតហ្មងកសែងគេអាល្អនេះមកឈុតវាអញ្ចឹងនេះមានអាធំចងពងបានមួយហើយនឹងមានអាទូចជូតមុខបានមួយហើយអាទូចគេនេះពេលដែលយើងជូតមុខជូតអីហើយគេមានកន្លែងធ្ពក់កន្លែងបញ្យួរបានទៀតនេះនេះនេះខ្នាតអាទូចមានអាទូចមួយហើយមានអាធំនេះមួយហើយមានច្រើនពណ៌អានេះយើងមកសានេះមាន4 5ពណ៌នេះ4 5ពណ៌អញ្ចឹងបើសិនជាមួយមួយណាត្រូវការកសែងដែលស្រាលហើយតុន ហើយម៉ត់ហើយជក់ទឹកល្អនេះកុំភ្លេចកសែងឈុតសលៃនេះនេះហើយតម្លៃវាពិសេសណាមួយឈុតតែ5ដុល្លារឯងមានធំមួយហើយមានទូចមួយកសែងឈុតសលៃនេះមួយឈុត5រៀលមួយឈុតហ្នឹងនេះមានអាធំចេះមួយហើយនឹងអាទូចជូតមុខនេះមួយហើយសាច់វានិយាយតែពីសាច់សលៃឡើងតុនឡើងម៉ត់ហើយយកទៅប្រើបើអត់ជក់ទឹកធានាដូរសងលុយវិញហ្មងអញ្ចឹងបើសិនជាមួយមួយណាត្រូវការកសែងឈុតសលៃអាចតំណមកបានណាអរគុណច្រើនមួយ។